តំបន់ផ្លូវរោងចក្រស្រាបៀរ Tiger ប្រែរូបរាងពីដីចំការលិចទឹកមកជាតំបន់លំនៅឋានកំណត់ផ្លូវលេខ114ដែលមនុស្សភាគច្រើនតែងតែនិយមហៅថាផ្លូវរោងចក្រស្រាបៀរ Tiger ដែលធ្លាប់តែជាតំបន់ដីចំការនិងលិចទឹកជារៀងរាល់ឆ្នាំនោះពេលនេះបានប្រែរូបរាងមកជាតំបន់លំនៅឋានកម្រិតមធ្យមនិងក្លៀងក្រោមការវិនិយោគបណ្ដាអ្នកអភិវឌ្ឍចម្រុះដែលជំរុញឲ្យដីនៅតំបន់មួយនេះកាន់តែមានសក្តានុពលអគ្គនាយកក្រុមហ៊ុនអចលនទ្រព្យ Century 21 Fortuna Investment លោកវ៉ាវិរៈបានមានប្រសាសន៍ប្រាប់តាមទូរស័ព្ទការពិព្រឹកថ្ងៃទី23ខែឧសភានេះថាបច្ចុប្បន្នមិនថាចំពោះតំបន់មួយណានោះទេឲ្យតែនៅជាប់ជាយក្រុងគឺសុទ្ធតែមានសក្តានុពលនិងមានតម្រូវការខ្ពស់ក្នុងការប្រើប្រាស់ដីទាំងអស់លោកបានបន្តទៀតថាដីដែលស្ថិតនៅជាប់កណាត់ផ្លូវលេខ114ឬផ្លូវរោងចក្រស្រាបៀរ Tigerដែលបំបែកចេញពីផ្លូវជាតិលេខ1ស្ថិតក្នុងសង្កាត់ព្រែកឯករហូតដល់រង្វង់មូលគល់ស្ពានទន្លេបាសាក់គឺកំពុងមានសក្តានុពលនិងភាពទាក់ទាញខ្លាំងប៉ុន្តែមានការបែងចែកជាតំបន់ដែរលោកបានបន្ថែមថាចាប់ពីចំណុចផ្លូវបំបែកចេញពីផ្លូវជាតិលេខ1រហូតដល់ចំណុចរោងចក្រផលិតស្រាបៀរ Tiger ភាគច្រើនត្រូវបានខ្លាយទៅជាតំបន់លំនៅឋានកម្រិតខ្ពស់ឬផ្ទះលំហែកាយរបស់អភិជនរួចទៅហើយដោយឡែកចាប់ពីចំណុចរោងចក្រផលិតស្រាបៀរ Tiger រហូតដល់ចំណុចរង្វង់មូលស្ពានទន្លេបាសាក់គឺនៅមានដីទំនេរច្រើនប៉ុន្តែมันមានទំហំធំដែលអាចធ្វើជាបូរីនោះទេហើយក៏មានតម្លៃថ្លៃជាងដែរដីដែលនៅជាប់ផ្លូវធំនេះមានសក្តានុពលនិងអាចអភិវឌ្ឍជាបណ្ដុំលំនៅឋានជាក់ស្ដែងដូចជានៅក្បែររង្វង់មូលគល់ស្ពានបច្ចុប្បន្នបានអភិវឌ្ឍជាបណ្ដុំលំនៅឋានភោជនីយដ្ឋាននិងឃ្លាំងកម្រិតតូចនិងមធ្យមរួចទៅហើយក្រៅពីនេះក៏មានដីដែលកំពុងពុះលក់រាយជាប្រភេទដីឡូអគ្គនាយកក្រុមហ៊ុនអចលនទ្រព្យខ្មែរ Foundation Appraisal លោកអកញ្ញាណូរទ្ធីដែលជាអ្នកអភិវឌ្ឍវិស័យលំនៅឋានផងដែរនោះក៏បានមានប្រសាសន៍ប្រាប់នៅព្រឹកថ្ងៃតែមួយនេះឲ្យដឹងដែរថាភាគច្រើនតំបន់នេះជាពិសេសដីដែលនៅជាប់ផ្លូវធំគឺស័ក្តិសមទៅនឹងបណ្ដុំផ្ទះល្វែងជាងការធ្វើឃ្លាំងដោយសារតែភាគច្រើនជាប្រភេទដីដែលមានទំហំតូចនិងមានតម្លៃថ្លៃរួចទៅហើយលោកអុកញ៉ាបានបន្តថានៅតំបន់នេះមានគម្រោងអភិវឌ្ឍផ្លូវមួយខ្សែឆ្ពោះទៅទីលានវ៉ៃកូនគោលដ៏ធំមួយហើយក្រៅពីនេះក៏មានការអភិវឌ្ឍលំនៅឋានរបស់អ្នកវិនិយោគទៅតាមលទ្ធភាពរបស់ពួកគេដែលនៅមិនទាន់មានគម្រោងសំណង់ជាប្រភេទបូរីធំៗនៅឡើយនោះទេលោកអុកញ៉ាបានបន្តទៀតថាតំបន់ឆ្នេរបច្ចុប្បន្នហាក់មានភាពលំបាកក្នុងការអភិវឌ្ឍជាសំណង់បូរីដោយសារតែតម្លៃដីបានឡើងខ្ពស់រួចទៅហើយយ៉ាងហោចណាស់ដីដែលនៅជាប់ផ្លូវ114នេះមានតម្លៃក្នុងរង្វង់350ទៅ450ដុល្លារក្នុង1ម៉ែត្រការ៉េដែលវាជាអាស្រ័យទៅតាមទ្រង់ទ្រាយនិងទំហំដីលោកបន្តថាដោយឡែកចំពោះដីដែលស្ថិតនៅចម្ងាយពីផ្លូវធំមួយនេះដែលជាតំបន់បោះអង្កាញ់មានតម្លៃចាប់ពី150ដុល្លារទៅ200ដុល្លារក្នុង1ម៉ែត្រការ៉េហើយនៅថ្ងៃខាងមុខតម្លៃនឹងបន្តឡើងថ្លៃជាងនេះទៀតលោកអុកញ៉ានុរធីបានបន្តទៀតថាមិនថាចំពោះដីដែលស្ថិតនៅជាប់ផ្លូវឬឆ្ងាយពីផ្លូវធំនោះទេដែលមានតម្លៃថ្លៃសូម្បីតែដីលិចទឹកដែលស្ថិតនៅជុំវិញតំបន់នេះក៏មានតម្លៃថ្លៃគួរសមដែរពលគឺក្នុង1ម៉ែត្រការ៉េអាចតម្លៃប្រមាណ20ដុល្លាររួចទៅហើយប៉ុន្តែបើគិតពីវិនិយោគដើម្បីទទួលបានចំណេញពីវិស័យដីធ្លីតំបន់នេះគិតចាប់ពីបច្ចុប្បន្នរយៈពេលរហូតដល់5ឆ្នាំខាងមុខទៀតអាចនឹងមានឱកាសនៅឡើយ។